សម្រាប់ content creator ឬក៏ gamer បើឃើញ laptop នេះដឹងតែពេញចិត្តមក laptop នេះគឺចំណុចសំខាន់នឹងគឺ design អត់ស្ទះតួអលុយញោមទាំងមូលតែម្ដងហើយពណ៌ក៏ស្រស់ស្អាតស្ដើងហើយមិនសូវជាធ្ងន់ទេគឺស្រាលហើយ keyboard លុយតួខាងក្នុងក៏ស្អាតសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញអំពី laptop ស៊េរីថ្មីរបស់ Asus គឺ ROG Zephyrus G16 model GU605 ដែលចេញឆ្នាំ2024នេះនេះរូបរាងឡើងស្ដើងស្អាតអេក្រង់16អ៊ីនចប៉ុន្តែទម្ងន់ត្រឹមតែ 1.85 គីឡូក្រាមទេសម្រាប់ content creator ឬក៏ gamer បើឃើញ laptop នេះដឹងតែពេញចិត្តហ្មងឥឡូវខ្ញុំបង្ហាញពីរូបរាងនៅខាងឆ្វេងមាន port ខ្លះខ្លះនេះហើយនៅខាងស្ដាំក៏មាន port ខ្លះដែរហើយមាន card reader ចាំខ្ញុំពន្យល់លម្អិតអំពី port ហ្នឹងហើយចំពោះរូបរាងនេះខ្ញុំបង្ហាញឲ្យឃើញថាតើវាស្ដើងប៉ុណ្ណាមើលបើកមកហ្នឹងស្ដើងខ្លាំងហ្មងដល់ឃើញតែមិនឃើញស្ដើងណាស្ដើងមែនតើណាណាហើយវាមិនធួនពេកទេត្រឹមតែ 1.85 គីឡូក្រាមហើយចំពោះ keyboard ក៏ស្រស់ស្អាតដែរខ្ញុំបង្ហាញឲ្យឃើញដូចគ្នាkeyboard នេះគឺអាចដាក់ពណ៌ជាពណ៌សពណ៌ខៀវពណ៌អីផ្សេងៗបានណាជាប្រភេទ RGB ចំពោះអេក្រង់កម្រិត16អ៊ីនហើយ 2.5K ឯ keyboard វិញគឺវារឹងមាំខ្លាំងតែពេលដែលយើងចុចអត់មានត្រុតទេវិញចុចឲ្យមើលឃើញណាណែនប៉េះហ្មងព្រោះដោយសារតួនេះគឺតួអលុយមញោមតួអលុយមញោមពេញហ្មងទាំងក្រៅទាំងក្នុងហើយ trackpad ក៏ធំដែរនេះធំស្រឡះប៉ុណ្ណានៃហ្មងមើលដាក់ឲ្យចិត្តទេមិនដឹងតែឃើញធំប៉ុណ្ណាឃើញណាធំខ្លាំងហ្នឹងចំពោះ laptop នេះវិញមានលក្ខណៈពិសេសច្រើនមែនទែនដោយសារវាជា model ដែលចេញស៊េរីថ្មីហើយចំពោះកម្លាំងប្រើប្រាស់វិញកុំព្យូទ័រនេះដំណើរការដោយ Intel Core Ultra 9ដែលជា model លេខ18 5H ដែលមានដំណើរការ processor CPU ហ្នឹងគឺចាប់ពី 2.3 GHz Turbo Boost រហូតដល់ 5.1 GHz មាន16 core ហើយជាមួយនឹង 22 thread បន្ថែមពីលើហ្នឹងគឺ model ចេញថ្មីនេះដោយសារប្រើប្រាស់ CPU ជំនាន់ថ្មីហ្នឹងគឺភ្ជាប់មកជាមួយនឹង Intel AI Boost អញ្ចឹងសម្រាប់យើងប្រើ AI application ផ្សេងៗដែលអាច run នៅក្នុងកុំព្យូទ័រតែម្ដងមិនចាំបាច់ជាប់អ៊ីនធឺណិតហ្នឹងណាដូចជាការ install ទៅលើ stable diffusion អីចឹងក៏វាអាចដំណើរការបានដែរនេះគឺជាឧទាហរណ៍ទៅលើ AI app ដែលអាចដំណើរការនៅក្នុងកុំព្យូទ័រជាលក្ខណៈ local បន្ថែមពីអ្វីដែលខ្ញុំបានរៀបរាប់មិញទៅលើដំណើរការ processor CPU កុំព្យូទ័រនេះគឺភ្ជាប់មកជាមួយនឹង graphic card NVIDIA RTX 4070ហើយវាអាចប្រើប្រាស់ថាមពលខ្លាំងបំផុតរហូតដល់105វ៉ាត់អញ្ចឹងធ្វើឲ្យកម្លាំងប្រើប្រាស់កម្លាំងដែលអាចដំណើរការទៅលើកម្មវិធីផ្សេងៗឬក៏ដូចជាហ្គេមនឹងបានល្អប្រសើរចំពោះអេក្រង់មិញខ្ញុំបាននិយាយម្ដងមកហើយវាមានទំហំ16អ៊ីនប៉ុន្តែកម្រិត resolution គឺ 2.5K មានន័យថា2560pixel គុណជាមួយនឹង1600 pixel ហើយលើពីនឹងចំពោះអេក្រង់នេះគឺជាអេក្រង់ដែលល្អខ្លាំងមែនទែនយើងហៅថាជាលក្ខណៈ premium glass យើងហៅថា nebular display របស់ Asus សម្រាប់កម្រិតបង្ហាញពណ៌វិញមានសមត្ថភាពបង្ហាញ RGB 100% ហើយជាមួយនឹង DCI-P3 ក៏ 100% ដែរអញ្ចឹងសម្រាប់ content creator អេក្រង់ល្អបែបនេះគឺងាយស្រួលធ្វើការងាយស្រួលក្នុងការបង្កើត content ហើយការ render ពណ៌នឹងបានល្អប្រសើរខ្លាំងលើពីនឹងទៅទៀតចំពោះអេក្រង់
ក៏ support ជាមួយនឹង Mock Switch ហើយនឹង Nvidia Advanced Optimus អញ្ចឹងសម្រាប់អ្នកលេង game ហ្នឹងឯងថាតួនាទីវាដំណើរការយ៉ាងម៉េចដើម្បីឲ្យដំណើរការ computer នេះបានកាន់តែល្អប្រសើរវាភ្ជាប់មកជាមួយនឹង RAM 16GB ប៉ុន្តែបើសិនជាយើងចង់បន្ថែមគឺអាចបន្ថែមបានរហូតដល់ 32GB ចំពោះ storage គឺជាប្រភេទ PCIe ចំនួនទី4ហើយ storage ទំហំហ្នឹងគឺ 1TB ហើយចំពោះ screen នេះខាងលើនេះគឺមាន webcam ហើយ webcam ហ្នឹងក៏យើងអាចប្រើទៅជា window hello lock in ផងដែរអញ្ចឹងមិនបាច់ចាំតែ type key ទេអញ្ចឹងយើងអាចប្រើ window hello បានហើយក៏មាន fingerprint ដើម្បីងាយស្រួលក្នុងការ lock in សម្រាប់ laptop model ថ្មីនេះដោយសារជា design មួយថ្មីរាងស្ដើងជាងមុនអញ្ចឹង Asus ក៏ធ្វើការផ្លាស់ប្ដូរ charging port ដែរដោយឆាចពីមុនមូលឥឡូវលែងប្រើដោយមូលនឹងហើយគឺប្រើដោយស្ប៉ែតដែលជាដោយសម្រាប់តែ Asus ទេអញ្ចឹងអត់ដូចមុនទេហើយបន្តមកទៀតនៅខាងឆ្វេងនេះក្រៅពីដោយឆាចគឺនៅមាន HDMI ហើយនៅមាន Thunderbolt 4ដែល support ជាមួយនឹង display port ហើយជាមួយនឹង power delivery អញ្ចឹងយើងអាចដោតទៅ monitor តាមរយៈ type C port នឹងក៏បានឬក៏ឆាចតាមរយៈហ្នឹង port រហូតដល់100 W ហើយក៏មាន USB ប្រភេទ 3.2 Gen 2 type A ហ្នឹងហើយនេះគឺជាប្រភេទ USB ដែលដំណើរការនៅលើ mainboard សេរីខ្ពស់ឬក៏យើងហៅថា premium mainboard អញ្ចឹង USB នេះគឺ support ដល់10 Gigabit ហើយបន្តពីនោះមកទៀតគឺមាន combo jack ដែលយើងអាចដោតไมค์ហើយជាមួយនឹង headset បានហើយនៅខាងស្ដាំនេះវិញគឺមាន USB 3.2 Gen 2 type C ហើយជាមួយនឹង USB 3.2 Gen 2 type A មួយទៀតនៅខាងនេះហើយនេះក៏មានភ្ជាប់មកជាមួយនឹង full size SD card reader ផងដែរបាទនេះយើងឃើញរូបរាងហើយស្រស់ស្អាតហើយនេះគឺពណ៌ silver យើងអាចថាពណ៌សក៏បានដែរប៉ុន្តែមើលទៅវារាងពណ៌ទឹកប្រាក់ណាហើយក្រៅពីនឹងនេះនៅខាងខ្នងខាងក្រោយនេះនេះមានភ្លើង LED ដែលរត់បណ្ដាញគ្នានេះ strip LED light នៅខាងក្រោយឥឡូវយើង test speaker បន្តិចណាយើងចាក់បត់ play បើកសំឡេងហើយមើលមើលចាក់បត់អញ្ចឹងបានវាអត់ជាប់ license គាត់មិនជាប់ copyright នេះឥឡូវវាលឺចូលតាម mic នេះហ៎ឥឡូវខ្ញុំដាក់ mic នឹងចូលចិត្តតិចដើម្បីដឹងថាលឺប៉ុណ្ណាសងសាក៏គ្មានពួកម៉ាក់វាបញ្ចើតបញ្ចាខ្ញុំមិនត្រឹមតែជាក្បាលតែវាជាចិត្តស្អិតទ្រូពួកប៉ុណ្ណឹងបានអើយហ្នឹងហើយអញ្ចឹងមិញគឺជាសំឡេង speaker ឬបាសរៀងធ្ងន់អត់សូវឬរៀងស្រួយត្រែតៗៗទេឬធ្ងន់បឹបបឹបសម្រាប់កុំព្យូទ័រនេះឃើញ design ជាងមែនតែទាំងហាលវាវិលមែនតែឮអត់សូវខ្លាំងទេដូចនៅពេលនេះគឺកំពុងតែវិលអស់លបឿនហើយឮអញ្ចឹងណាតែខ្ញុំដាក់ microphone ឲ្យជិតតិចដើម្បីអ្នកបានឮថាតើសំឡេងទាំងហាលនោះវាឮខ្លាំងប៉ុណ្ណានេះគឺអស់កម្លាំងដែលវាកំពុងតែដំណើរការព្រោះយើង run multi core test ឲ្យវាអស់កម្លាំងអញ្ចឹងណាតើវាអស់មកទំហំតើសំឡេងវាឮប៉ុណ្ណាតែនេះខ្ញុំដាក់ចិត្តមែនទែនដើម្បីអ្នកនរគ្នាបានដឹងហើយបើសិនជាយើងប្រើនៅលើ battery mode វិញគឺអត់លឺសោះតែម្ដងទាំងហាលហ្នឹងស្ងាត់ឈឹងណានេះគឺជាលក្ខណៈពិសេសមួយទៀតចំពោះ laptop នេះដែរដោយសារវាដំណើរការជាមួយនឹង Intel ជំនាន់ចុងក្រោយគេបំផុតគឺ Intel Core Ultra 9អញ្ចឹងយើងក៏បានធ្វើ test ជាមួយនឹងកម្មវិធី benchmark មួយចំនួនដើម្បីយើងដឹងពី performance ប្រកបការធ្វើ test ជាមួយនឹង Cinebench 2024យើងឃើញថា single core performance គឺទទួលបាន107ពិន្ទុហើយ multi core performance គឺទទួលបាន1024ពិន្ទុឯការធ្វើ test ទៅលើ graphic card ដែលដំណើរការដោយ Nvidia RTX 4070គឺទទួលបានពិន្ទុ11300ពិន្ទុឯការធ្វើ test ទៅលើ benchmark application ដូចគ្នាគឺ Geekbench single core performance គឺទទួលបាន
2380 ពិន្ទុហើយ Multicore Performance គឺទទួលបាន14183ពិន្ទុឯការធ្វើ Test ទៅលើ Graphic Card ដែល Test ទី1គឺយើង Test ទៅលើ OpenCL គឺទទួលបានពិន្ទុ117618ហើយជាមួយនឹងការធ្វើ Test ទៅលើ Vulkan គឺទទួលបាន24954ពិន្ទុបាទអញ្ចឹងគឺជាតួលេខមួយដែលខ្ពស់ដើម្បីដំណើរការទៅលើការងារផ្សេងៗហើយជាពិសេសគឺទៅលើmedia ដូចជាការ edit photo edit video គឺมันមានជាបញ្ហាទេហើយបើសិនជាយើងយកមកលេង game អត់ស្ទះហើយនេះគឺជា premium laptop មូលហេតុដែលខ្ញុំថា premium laptop ព្រោះដូចដែលយើងបានឃើញអំពីអ្វីដែលខ្ញុំបានបង្ហាញមិញសូម្បីតែ main board ហើយជាមួយនឹង connectivity ឯផ្សេងៗគឺសិតតែល្អល្អទាំងអស់សិតតែ high end ក្លែងអស់ទាំងនោះហើយដែលបញ្ជាក់ថាវាជាប្រភេទ premium product បន្ថែមពីលើហ្នឹងគឺយើងមានការធ្វើ test ជាមួយនឹង real world application បើសិនជាយើងធ្វើ test ជាមួយនឹងការ exportរូបភាពនៅក្នុងកម្មវិធី Adobe Lightroom ដែលមាន100រូបហើយមានទំហំរូបភាព61មេហ្គាពិសែលវាចំណាយពេលវេលាត្រឹមតែ1នាទី58វិនាទីប៉ុណ្ណោះហើយនៅពេលដែលយើង render វីដេអូដែលវីដេអូបត់ចម្រៀងដែលខ្ញុំចេញកន្លងមកហើយ render វីដេអូទាំងអស់ហ្នឹងពីដើមដល់ចប់គឺចំណាយពេលវេលាត្រឹមតែ5នាទី37វិនាទីប៉ុណ្ណោះអញ្ចឹងនេះគឺជាដំណើរការមួយយ៉ាងល្អប្រសើរដែលមាននៅក្នុង computer model ថ្មីរបស់ Asus នេះគឺ Asus Zephyrus G16 ឆ្នាំ2024 model GU605 អញ្ចឹងសង្ឃឹមថាព័ត៌មានបាញ់មិញអាចប្រាប់នៅចំណុចសំខាន់ដល់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ទៅលើ laptop ដែលមានរូបរាងស្រស់ស្អាត laptop នេះគឺចំណុចសំខាន់នឹងគឺ design អត់ស្ទះតួអលុយញោមទាំងមូលតែម្ដងហើយពណ៌ក៏ស្រស់ស្អាតស្ដើងហើយមិនសូវជាធ្ងន់ទេគឺស្រាលហើយ keyboard លយតួខាងក្នុងក៏ស្អាតដោយការបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងអាចចាប់អារម្មណ៍អីទៅមើលនៅហាងលក់ computer ផ្សេងៗទៅមានជាពិសេសហាងតំណាង Asus អញ្ចឹងណាយើងអាចមើលទៅតែផ្ទាល់ហើយដឹងតែពេញចិត្តហើយព្រោះដោយសាររូបរាងនេះស្អាតមែនតើអរហើយ